1 2 3រត់មកជំរាបសួរបងប្អូនអ្នកខេត្តរតនគិរីនៅពេលដែលខ្ញុំកំពុងបញ្ចូលសម្លេងនេះគឺខ្ញុំនៅរាជធានីភ្នំពេញហើយហើយបងប្អូនបានឃើញនៅក្បាលវីដេអូហើយណាគឺអ្នកអង្គការសម្អាងវឌ្ឍនៈបានទៅសម្ដែងសម្ណាលជាមួយនឹងបងប្អូនក៏ដូចជាកីឡាករទាំងជាតិនិងអន្តរជាតិផងដែរមុនការប្រកួតណាគាត់បានសម្ដែងសម្ណាលម្ដងហើយក៏ប៉ុន្តែចាប់ការប្រកួតណាគាត់ទៅលើកទឹកចិត្តម្ដងទៀតព្រោះកីឡាគឺមានចាញ់មានឈ្នះអញ្ចឹងមិនថាអ្នកចាញ់អ្នកឈ្នះគឺគាត់ទៅលើកទឹកចិត្តទាំងអស់គ្នាអ្វីដែលខ្ញុំគួរឲ្យកត់សម្គាល់គឺសាមខ្លាំងមែនតែនមើលបងប្អូនអ្នកគាំទ្រចាឃើញអ្នកអង្គការសម្អាងវឌ្ឍនៈគាត់សប្បាយចិត្តខ្លាំងណាស់ព្រោះថាគាត់សាមញ្ញចាហើយខ្ញុំមិនដែលឃើញគាត់ពាក់អាវធំទេនិយាយត្រង់ពេលដែលគាត់មកកម្មវិធីបដាលគឺគាត់ពាក់សាមញ្ញមែនតែនចាហើយជីវិតសាមញ្ញសាមញ្ញរបស់គាត់នេះធ្វើឲ្យអ្នកគាំទ្រស្រឡាញ់ចូលចិត្តហើយមើលតារូបភាពនេះទៅដឹងហើយបងប្អូនចាហើយក្នុងនោះផងដែរចាគឺគាត់បានលើកទឹកចិត្តទៅដល់កីឡាករកម្ពុជារបស់យើងថាអបអរសាទរកីឡាករកម្ពុជារបស់យើងហើយក៏លើកទឹកចិត្តទៅដល់កីឡាករចាបរទេសដែលគាត់បានប្រកួតចាញ់កីឡាករកម្ពុជារបស់យើងផងដែរនៅវីដេអូនេះគឺខ្ញុំបានបង្ហាញអំពីចារូបភាពដែលបងប្អូននៅខេត្តរតនគិរីច្រើនមែនទែនគាំទ្រកីឡាករគុណខ្មែរហើយក៏ខ្ញុំចង់បង្ហាញថានេះគឺជាបងប្អូនមើលតារូបភាពទាំងអស់នេះក៏បងប្អូនបានយល់ដែរចាគឺរាក់ទាក់ហើយជាពិសេសនោះគឺសាមញ្ញហើយអ្នកគ្រប់គ្រងនៅខេត្តរតនគិរីខ្ញុំមើលទឹកមុខគាត់ពិតជាចង់មានសង្វៀនទៅប្រកួតនៅនឹងទៀតមែនតើអញ្ចឹងបងប្អូនដើម្បីឲ្យអ្នកខេត្តរតនគិរីបានមើលការប្រកួតនៅសង្វៀនក្រុតម្ដងទៀតស្រាប់វីដេអូនេះកេងឡូអ្នកអង្គការគាត់បានឃើញហើយគាត់នឹងរៀបចំជូនបងប្អូននៅឱកាសក្រោយចាសង្ឃឹមថាអ្នករតនគិរីនឹងបានចាជួបជុំគ្នាជាមួយនឹងការកំសាន្តទស្សនាការប្រកួតបដាលបងប្អូនមើលរូបភាពនេះគឺគាត់មកលើកទឹកចិត្តដល់ឡាំណាមូលេកដែលបានប្រកួតចាញ់លូនបញ្ញាចាមើលបងប្អូនអាចមើលខ្លួនឯងបានចាសាមញ្ញខ្លាំងមែនទែនចាហើយបន្តិចទៀតនេះគឺខ្ញុំនឹងមានវីដេអូមួយទៀតសម្រាប់បងប្អូនអ្នកខេត្តរតនគិរីផ្ទាល់ហើយនេះគឺខ្ញុំចង់បង្ហាញថាឡាំណាមូលេកបើទោះបីគាត់ចាញ់លូនបញ្ញាប៉ុន្តែអ្នកគ្រប់គ្រងកម្ពុជាចាគឺគ្រប់គ្រងគាត់ហើយលើកកម្លាំងចិត្តដល់គាត់ជាពិសេសបងប្អូនអ្នកខេត្តរតនគិរីបានថតរូបភាពជាមួយគាត់អីផ្សេងផ្សេងលក្ខណៈចាជាការផ្ដល់កម្លាំងចិត្តទៅដល់កីឡាករអញ្ចឹងកីឡាករគាត់អត់គិតថាឈ្នះឬក៏ចាញ់អីទេឲ្យតែជាកីឡាគឺគាត់គ្រប់គ្រងចានេះគឺពិតជារឿងមួយដែលខ្ញុំមើលហើយខ្ញុំសប្បាយចិត្តជាមួយនឹងបងប្អូនអ្នកនៅខេត្តរតនគិរីដែលគាត់រស់រាយហើយស្រឡាញ់កីឡាសង្ឃឹមថានឹងមានឱកាសជួបគ្នានៅពេលក្រោយទៀតវីដេអូមួយនេះគឺមានតែប៉ុណ្ណឹងហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីសកម្មភាពបងប្អូនអ្នកខេត្តរតនគិរីយ៉ាងច្រើនកកនៅក្នុងការមើលនៅក្នុងការទស្សនាការប្រកួតបដាលផងដែរបងជួយកាន់បន្តិចបងនេះបងកាន់នៅអាកន្លែងឃ្លៀកខ្ញុំនេះអរគុណបងអរគុណលោករដ្ឋមន្ត្រីលោករដ្ឋមន្ត្រីសូមជម្រាបសួរ